មេរៀនដំបូងយើងនៅបង្ហាញអ្នកទាំងអស់គ្នាអំពីសញ្ញានៃដំណាំគម្របដីដំណាំគម្របដីគឺជាដំណាំដែលគេដាំជាចិនត្រៃឬក៏អចិនត្រៃសម្រាប់គ្របទៅលើដីហើយដំណាំគម្របដីប្រភេទផ្សេងគ្នាក៏វាផ្ដល់អត្ថប្រយោជន៍ទៅដល់ប្រព័ន្ធអេកូឡូស៊ីផ្សេងគ្នាផងដែរហើយដំណាំគម្របដីគឺវាបានផលិតជីវម៉ាសដ៏ច្រើននិងចម្រុះគ្នានៅក្នុងប្រព័ន្ធដាំដុះដោយផ្ទាល់ទៅលើកាកសំណល់ដំណាំសកម្មភាពមីក្រូជីវសាស្ត្រត្រូវបានជំរុញតាមរយៈការគ្របដីជាចិនត្រៃក៏ដូចជាចម្រុះភាពនៃជីវម៉ាសដំណាំទាំងផ្នែកខាងក្រោមនិងផ្នែកខាងលើនៃដីហើយក្នុងនោះផងដែរការដាំដំណាំគម្របដីក៏ជាផ្នែកមួយក្នុងការជំរុញសកម្មភាពជីវសាស្ត្រទាំងអស់នោះផងដែរ